ហៅមួយដែរ ចាតែបាន tip ទេហើយគាត់អត់អត់មានលុយគេទៀត អត់មានលុយ tip ឲ្យទៀត ចាមានលុយ tip ឲ្យ ហើយអន់ចិត្តទេ អូយមិនដឹងយ៉ាងល្បីហីអូអន់ចិត្តខ្លាំងអា អូគាត់ដំបងគាត់ហៅថាម៉េច អត់ឲ្យលុយ tip នោះអត់អន់ចិត្តទេតែអន់ចិត្តរឿងចូលផឹកឡៃគេហើយមានលុយឲ្យគេទៀត ចូលផឹកកន្លែងគេអត់មានលុយគេទៀតហើយដំបងគាត់ហៅ អត់ស្អីយ៉ាងលុយ គាត់ហៅថាអូនសាក់ច្រើនទៅអង្គុយក្បែរបងអញ្ចឹងរាល់ថ្ងៃប្រកបមុខល្វើយគេបងធ្វើសំណងមានគ្រូសានៅបងចុះបងចូលមកហូបអញ្ចឹងគ្រូសាបងអត់គាត់អត់ចាំផ្លូវចាំអីទេ គាត់ចាំតែខ្ញុំអត់នឹកស្មានថាមានដល់បញ្ហាអញ្ចឹង អញ្ចឹង ទីមួយខ្ញុំ គ្រូសាដឹងថាបងចូលការ៉ាអូខេទេ ដឹងទេ គាត់ដឹងទេអញ្ចឹងបើថាចូលការ៉ាអូខេហ្នឹងលាក់ប្រពន្ធអត់ឲ្យប្រពន្ធដឹងទេ ទីមួយក៏ធម្មតាទេ អញ្ចឹងហើយអឺមិញមានបានអឺហៅនារីនារីទេ ហើយបង និយាយចឹងណាខាងគេគេណាខាងខាងគេសុខចិត្តចោលឲ្យបងតែនេះមិនតន់ឲ្យគេតែ100លុយខែបងឲ្យគេបងអត់គ្រប់ តាម100តន់ឲ្យទេហើយធីបនារីនារីតន់ឲ្យទៀត មិនឲ្យចោលឲ្យបានមិនគ្រប់មិនគ្រប់ចោលពេលគាត់ថាមិនគ្រប់ចោលឲ្យបានលុយបងខ្លះ បាទ គាត់ជិលញញ៉ៃអត់បានតែគាត់មាន10 បើបើខ្ញុំមាន100,000នេះចូលណាបងឯង នៅក្នុងខ្លួនបងមាន100000ហើយចុះបងប្រុសនោះ ក៏មាន100,000ដែរ គាត់មាន100000អញ្ចឹងពីរនាក់ហ្នឹងមានតែ200,000ទេបងប្រុសមុខរបរហងៃធ្វើអីបង ខ្ញុំធ្វើសំណង ធ្វើសំណងធ្វើសំណងនៅម្ដុំណាបងប្រុស នៅចិត្តពេលស នៅជិតម្ដុំជិតពេលលោកសង្ឃអញ្ចឹងមើលថាបងមកតាំងពីនោះមក ក៏មិនដឹងមកមកពីសា2002 អូមកភាសា2002ហើយអ្នកដែលទៅមុនហ្នឹងត្រូវជាម៉េច ត្រូវមកភ្នាក់គ្នាឯងធ្លាប់ធ្វើការមួយគ្នា អញ្ចឹងធ្លាប់តែធ្វើការមួយគ្នាហើយមិនគូផឹកស៊ីទាំងអស់គ្នាទៅចោលគ្នាអញ្ចឹង ខ្ញុំអត់យល់ពីអារម្មណ៍ទេបង អញ្ចឹងហើយបងមានគ្រួសារនៅបងមានអីប្រពន្ធកូនគាត់មានដឹងថាបងបានចូលការ៉ាអូខេដែរបងអត់ដឹងទេហើយមិត្តភក្តិគ្នាហេតុអីបាន មិនឲ្យមិនឲ្យគឺមិនហ៊ានយកប្រកេតដាច់ខាតសុខចិត្តអង្គុយដកលឹកអំបិលខ្លួនឯង អញ្ចឹង អំបិលមិនទេយកហ្នឹងហើយថ្ងៃទេអត់មានថាមិនតែចិត្តអីមិនតែចិត្តល្បីខ្លាំងណាសុំគេមិនឲ្យក៏ហែកប្រកេតអត់ទេ គាត់ មិនឲ្យមិនឲ្យគឺមិនហូបដាច់ខាតបើភៀមិនឲ្យស្រាហូបពួកខ្ញុំឲ្យហ៊ានហៅទេសំបីតែភៀមិនឲ្យគាត់ពួកពួកខ្ញុំហ៊ានគាត់ដល់ភៀគាត់ពេលសាឡាគាត់អត់ស្គាល់គ្នាគាត់គាត់ហៅគ្នាគាត់មកវិញខ្ញុំហៅមែន បាទ អឺតែស្គាល់ថ្ងៃនេះតែពួកខ្ញុំគាត់នេះមិនដឹងថាហូបអត់ណាណា ហើយលើថាកំរាមហ៎ហើយលើថាបងស្រីថាគាត់ថាកំរាមហ៎បាយ អត់មាននេះនេះនេះចាយនេះ គាត់ថាចេះគាត់ថាចេះចាយទៅហៅពួកម៉ាក់ខ្ញុំមកគេបានណា ហើយពួកខ្ញុំឆ្លងគាត់ឲ្យ បាយ បាន ខ្ញុំថាខ្ញុំថាហៅមិនដល់ឯងគឺឯងមកស្គាល់ពួកឯងមកហ្នឹងហៅមិនទៅហើយមកមួយគ្នាមកឯងស្គាល់ខ្ញុំទេរំលេចមិនរត់លេចទេមិនបាន គ្នាផងគាត់ហ្នឹងហើយយើងមិនស្គាល់ មិនស្គាល់ យើងស្គាល់នេះ គាត់អឺចូលផឹកគ្នា5នាក់អស់ស្រាម៉ានកេះ អស់ពីកេះ អស់ពីកេះហើយមកហូប ហូបគាត់នេះ មកហូបមកហូបម៉ានមុខបង មកបីមក មកហូប3មុខ ទូស្គាល់ចេញទាំងអស់ តតនេះ ហើយយើង អស់ពីកេះមហូប3មុខ 5នាក់បង មកកេះ45 ចាំ ឡើយហូបចោល3នាក់នៅសល់2នាក់ តែបងគាត់ថាឲ្យមុនគេទៅទៀតអីចឹងយកជំនួយសិនទៅចាំគាត់ទៅផ្ទះខ្ចីមេឬក៏ខ្ចីអ្នកទេខ្ញុំឲ្យគាត់វិញបងនេះអត់ទុកចិត្តគ្នាគាត់និយាយថា ដោយសារមូលហេតុគាត់គាត់ហ្នឹងដោយថាគាត់មិនទាន់ឲ្យលុយ ចាហ្នឹងហើយ បាទបើគាត់ឲ្យលុយយើងឲ្យទៅគាត់ទៅ បាទ បាទឲ្យតែគិតលុយឲ្យម្ចាស់ហាងនេះគេឲ្យទៅ តែតែក៏គាត់តិចតួចបងខ្ញុំសុំចោលប្រេះគេចោលឲ្យទៀត បាទបងបាទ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 ចុះបង គាត់ថាគាត់មានតែ100000ថាបងលុយគេ30 40មកឲ្យ ផឹកអស់ម៉ានអស់អស់136មានដូចមានលុយតែ100000អូអូខេហ្នឹងតាំងពីម៉ោងម៉ានបង អឺខ្ញុំអត់ដឹងទេទីមួយមេគាត់មេគាត់អ្នកចេញលុយ អញ្ចឹង បាទហើយប្អូនក៏គាត់ថាចេះឥឡូវយើងខ្ញុំខ្ញុំសុំជួយ ចង់និយាយថាបងចូលការ៉ាអូខេហ្នឹងតាំងពីម៉ោងប្រហែលបងចាំហ៎ ខ្ញុំចេញមកទៀត អញ្ចឹង បាទ ហើយអឺបងហ្នឹងមកតាមគេ បាទខ្ញុំខ្ញុំមានម៉ូតូតែខ្ញុំជួយគាត់មក ជូនគាត់មកគ្នាគាត់មានប៉ុន្មាននាក់ នេះគាត់4នាក់ គ្នាគាត់4នាក់ បាទ ហើយទាំងបងម្នាក់ទៀត5នាក់ចង់និយាយថាគ្នាគាត់4នាក់ទាំងបងម្នាក់ទៀត5នាក់ អឺការដើមដំបងឡើយខ្ញុំផឹកមួយខ្ញុំទេមកដៃគូខ្ញុំគាត់ថាឲ្យមកមកផឹកស៊ីហើយនេះ បាទ ហើយខ្ញុំថាឥឡូវចេញណាបើមានស្រីមកផឹកនេះមកព្រោះខ្ញុំមិនធ្លាប់ហូបមានដែរ បាទ ដល់ ថាពេលដែលបងចូលទៅមានយកស្រីហៅហៅស្រីអង្គុយអត់ អត់ទេអង្គុយម្នាក់មួយ អត់ទេតែអង្គុយម្នាក់មួយ ខ្ញុំចេញទៅអស់លីងខ្ញុំចេញមកពីតុបទឹកវិញបានមើលអស់ដឹងទៅទៅណា មើលពេលដែលគាត់ហៅហ្នឹងអត់ទៅកាត់លុយទេពេលដែលគ្នាគាត់ចេញហ្នឹងណាអត់ទៅកាត់លុយទេម្ដងគ្នាទៅម្ដងម្នាក់ម្ដងម្នាក់បាទអឺម្នាក់មួយជិះម៉ូតូហ្នឹងជិះជិះមុនជិះមុនហើយបានពីរអ្នកក្រោយហ្នឹងជិះតាមក្រោយហើយបានបានធ្វើកាត់លុយតាមក្រោយ អញ្ចឹង បាទ ហើយគាត់គម្រាមថាម៉េចខ្លះ គាត់គេឲ្យអ្នកថាគេហ្នឹងបាត់សិតគម្រាមគាត់អត់អត់ពេញពេញមកក្រៅទេភូមិគាត់នៅខាងក្នុងហ្នឹង ទាំងមិនតាន់ឲ្យលុយ បាទទាំងអត់ឲ្យលុយហើយទាំងតែគាត់ឈរនៅក្រៅនេះអ្នកឈរនៅហ្នឹងបងឈរហ្នឹង រំទឹកប្រាក់ប្រហែលដែរបង បង136ឡា